Hai bai ban chi nisat chi chran pi ba rok ka ngi thvue ban to pi rian chop thnak paranya bat thmey thmey nisat pi chran tuon tae pi ka ka rok ka ngi thvue pum ban ba tu bai chi pu ke ban khat khom songvat svai rok ka ngi thvue yang na kdai tae panha ni bandan mok pi avai khang kraom ni keu chi mula het đal bần đal ឲ្យ និស្សិត ពិបាក រក ការ ងារ ធ្វើ ទី 1 តម្រូវ ការ ទី ផ្សារ ការ ងារ និស្សិត ដែល បាន បញ្ចប់ ថ្នាក់ បរិញ្ញាបត្រ 1 ឆ្នាំ ទៅ 1 ឆ្នាំ មាន ចំនួន ច្រើន លើស លុប ហើយ តម្រូវ ការ ទី ផ្សារ ការ ងារ នៅ កម្ពុជា នៅ មាន ចំណុច តិច តួច សម្រាប់ និស្សិត បញ្ញវន្ត ទី 2 ភាសា អង់គ្លេស និស្សិត មិនចេះ ភាសា អង់គ្លេស ពិតជា ពិបាក រក ការ ងារ ធ្វើ បំផុត ព្រោះ តម្រូវ ការ ការ ងារ សម្រាប់ និស្សិត នៅ សតវត្សរ៍ ទី 21 នេះ គឺ ទាមទារ រក តែ បុគ្គលិក មាន សមត្ថភាព ប្រើ ប្រាស់ ភាសា អង់គ្លេស តែ ប៉ុណ្ណោះ ប្រសិន បើ មិនចេះ ភាសា អង់គ្លេស ពិតជា យ៉ាប់ ហើយ តែ បើ ចេះ ភាសា ផ្សេង ទៀត គឺ កាន់ តែ ប្រសើរ ទី 3 ជំនាញ របស់ និស្សិត និស្សិត ភាគច្រើន ដែល រៀន នៅ ថ្នាក់ មហាវិទ្យាល័យ មិន សូវ គិត ពី តម្រូវ ការ ទី ផ្សារ ការ ងារ នោះ ទេ ដូច្នេះ ពេល ពួក គេ ស្វែង រក ការ ងារ ធ្វើ គឺ មិន សូវ នឹង ត្រូវ តាម តម្រូវ ការ ឬ ក៏ លក្ខ ខណ្ឌ របស់ ស្ថាប័ន គេ ឡើយ ទី 4 ការ ងារ ស្ម័គ្រ ចិត្ត និស្សិត ភាគច្រើន មិន សូវ ខ្វល់ ឬ ឲ្យ តម្លៃ លើ ការ ងារ ស្ម័គ្រ ចិត្ត នោះ ទេ ព្រោះ ពួក គេ យល់ ឃើញ ថា ការ ធ្វើ ការ ងារ ស្ម័គ្រ ចិត្ត បណ្ដាល ឲ្យ ការ សិក្សា របស់ គេ ធ្លាក់ ចុះ ខាត ពេល វេលា និង មិន ទទួល បាន ថវិកា ឡើយ ប៉ុន្តែ ស្ថាប័ន ភាគច្រើន បំផុត នៅ ពេល ដែល រើស បុគ្គលិក គឺ ពួក គេ ត្រូវ ការ តែ អ្នក ដែល មាន បទ ពិសោធន៍ ប៉ុណ្ណោះ ទី 5 តម្រូវ ការ ការ ងារ របស់ និស្សិត និស្សិត បញ្ញវន្ត ស្ទើរ តែ គ្រប់ គ្នា តែង តែ គិត ថា ខ្លួន ជា អ្នក ចេះ ដឹង គ្រប់ កម្រិត បញ្ញវន្ត ដូច្នេះ ពួក គេ មិន អាច ធ្វើ ការ ស្ម័គ្រ ចិត្ត ធ្វើ ជា អ្នក រត់ តក ឬ ជា អ្នក ដើរ ចែក ខិត ទៅ បាន នោះ ទេ ប៉ុន្តែ ត្រូវ ចង់ ចាំ ថា ការ ងារ ត្រូវ ធ្វើ ពី តូច ទៅ ធំ ដូច ឡើង កាំ ចណ្ដាល អញ្ចឹង ទើប អាច ឡើង ទៅ ដល់ គោល ដៅ ដែល អ្នក ចង់ ទៅ ពិត ប្រាកដ អរគុណ ចំពោះ ការ តាម ដាន នៅ វីដេអូ នេះ ហើយ កុំ ភ្លេច ជួយ ចុច Subscribe នៅ Channel នេះ ម្នាក់ មួយ ផង ដើម្បី ទទួល បាន នៅ វីដេអូ តាក់ទង ទៅ នឹង ចំណេះ ដឹង ថ្មី ថ្មី ប្លែក ប្លែក អំពី Channel យើង ខ្ញុំ អរគុណ ជម្រាប លួយ ជួបគ្នា នៅ វីដេអូ ក្រោយៗ ទៀត